ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរអ្នកខ្ញុំនឹងធ្វើការបង្ហាញពីប្រភេទរទេះលក់ទឹកអំពៅប្រភេទក្បាលកិនទាំងប៉ុអនាម័យសុវត្ថិភាពកិនម្ដងអស់ទឹក100%ចាគាត់បានធ្វើការកំងតែងទាំងម៉ូតូតែងទាំងរទេះពីខាងខ្ញុំផ្ទាល់ចានៅខាងខេត្តកំពង់ស្ពឺណាពុកម៉ែបងប្អូនចានេះគឺម៉ូតូរបស់យើងម៉ូតូសេរីផ្លូវម៉ូតូថ្មីជ្រើងតែម្ដងចាផ្នែកចំហៀងចាសម្រាប់ឈុតទឹកអំពៅយើងគឺមានដូចជាក្បាលកិនទឹកអំពៅអនាម័យចាកិនម្ដងបាន2ទៅ3ដើមចាតាមអំពៅតូចអំពៅធំចាខាងក្រោមគឺជាប្រភេទម៉ាស៊ីនសាំងម៉ាស៊ីនច្រៀងគឺយើង free ចាក់សាំងចាក់ប្រេងបាតបច្ឆេះជូនគាត់មុននឹងយកទៅផ្ទះណាចាជាម៉ាស៊ីនកាច់សោដេបន្ទាប់មកទៀតគឺមានអឺទូដាក់អំពៅយើងកម្ពស់65គឺដាក់អំពៅមួយជាន់ដាក់គ្រឿងកំប៉ុងមួយជាន់ណាពុកម៉ែបងប្អូននេះល្អមែនតើចាហើយយើងមាន free បិទរូបភាពជូនគាត់3កាច់ខាងលើនិងមួយស្លឹកផ្នែកខាងក្រោមដៃជាប្រភេទដៃក្រាស់ក្រាស់ពុកម៉ែបងប្អូនអាចមើលបានចាសម្រាប់បកងគឺជាប្រភេទបកងថ្នាំងអំពៅណាពុកម៉ែបងប្អូនចាក្រាស់មមតាន់ល្អតែម្ដងចាហើយធុងតកកដែលយើងថែមជូននោះគឺចំណុះ40លីត្រចានេះផ្នែកចំហៀងចាសបកកង់275បដាំង06ផ្នែកខាងក្រោយគឺយើងដាក់ធុងតកកបានមួយទៀតហើយផ្នែកប្រឡោះកដានោះគឺយើងដាក់ធុងតកកបានមួយទៀតដូចគ្នាចាសម្រាប់ម៉ូតូគឺជាប្រភេទម៉ូតូការគ្រីផ្លាកលេខណាពុកម៉ែបងប្អូនចាសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការចង់កំងធ្វើលម្អអីគាត់អាចធ្វើការតំណតំណងតាមរយៈលេខ Telegram របស់នាងខ្ញុំដែលនាងខ្ញុំដាក់លើវីដេអូនឹងតែម្ដងចាសម្រាប់ទីតាំងនៅភ្នំពេញនៅផ្សារដើមថ្កូវលើផ្លូវ271នៅម្ដុំធនាគារ ABA ចាសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំចាប់ពីដើមរហូតដល់ចប់ចា។